នេះថយក្រោយហើយយើងថយទៅក្រោយឲ្យផុតអាដើម្បីស្រួលថាដើម្បីងាយស្រួលដល់ប្រសងថាដែលនិមន្តជម្រាបជូនដោយសារថ្ងៃនេះថាប្រសងមានចំនួនច្រើននៅក្នុងការចូលរួមសូមឲ្យគាត់ជួយបានបងប្អូនខាងក្រោយទីថាជួយI'm not afraid.
ងគុំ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 គុ